ប្រិមត្តជាទីមេត្រីព្រះចៅអធិការវត្តកំពូលពេជ្រនៅស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺត្រូវបានចាប់សឹកនៅរសៀលនេះក្រោយលួចដោះស្បង់ចីវរដល់លេងផឹកស៊ីពេលយប់ព្រះចៅអធិការវត្តកំពូលពេជ្រស្ថិតក្នុងឃុំគិរីវ័នស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺហេងសវុនត្រូវបានគេរាយការណ៍ថាបានដោះស្បង់ចីវរស្លៀកពាក់ស៊ីវិលដល់លេងផឹកស៊ីពេលយប់និងត្រូវបានចាប់សឹកនៅរសៀលថ្ងៃទី2ខែមីនាឆ្នាំ2023នេះហើយលោកវីសំណាងអភិបាលខេត្តកំពង់ស្ពឺបានប្រាប់បណ្ដាញព័ត៌មាន Fresh News ថាលោកបានទទួលព័ត៌មានហើយក៏មានគោលការណ៍ចាប់សឹកព្រះសង្ឃអង្គនេះនៅរសៀលម៉ោង4ថ្ងៃនេះចា៎នេះគឺជាព្រះចៅអធិការវត្តកំពូលពេជ្រនៅក្នុងខេត្តកំពង់ស្ពឺគឺបានយប់ឡើងដោះស្បង់ចីវរដើរលេងផឹកស៊ីធម្មតាដោយជាជនស៊ីវិលអញ្ចឹងព្រឹកឡើងថ្ងៃឡើងគឺក្រងស្បង់ចីវរឲ្យលោកយាយលោកតាថ្វាយបង្គំដោយគ្មានភាពអៀនខ្មាស់អីបន្តិចសោះហើយពេលនេះអភិបាលខេត្តកំពង់ស្ពឺបានចាប់សឹកព្រះសង្ឃអង្គនេះហើយអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតើតើនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា